Madame Phang លៀលែងតំណែងពីអ្នកចាត់ការទូតទៅដើម្បីឈរឈ្មោះធ្វើជាប្រធានសមាគមបាល់ទាត់ថៃព្រឹទ្ធបុត្រទេសនីជនលោកស្រីណុលផានឡាំសាំ ឬហៅម្តាំផាងបានលែងពីតំណែងជាអ្នកចាត់ការទូតទៅរបស់ក្រមជំនឿជាតិបន្តពីចូលការតំណែងរយៈពេល890ថ្ងៃដើម្បីឈរឈ្មោះជាប្រធានសមាគមបាល់ទាត់ថៃដែលគាត់ថា FAT នៅថ្ងៃទី8ខែកុម្ភៈឆ្នាំ2024ខាងមុខនេះជាកัปប៉ុណ្ណាម្តាំផាងបានចូលការតំណែងជាអ្នកចាត់ការទូតក្រមជំនឿជាតិថៃចាប់ពីថ្ងៃទី23ខែសីហាឆ្នាំ2021ក្នុងអំឡុងពេលនោះលោកស្រីបានចូលរួមជួយក្រមជំនឿជាតិថៃទទួលបាននៅសម ផលជាច្រើនដូចជាពីពានរង្វាន់ប្រចាំតំបន់អាស៊ាន AFF ចំនួន2លើកឆ្នាំ2020និង2022ក៏ជួយរួមចំណែកជួយឲ្យក្រុមឡើងទៅកាន់វគ្គ16ក្រុមចុងក្រោយនៃពីពានរង្វាន់ដ៏ធំប្រចាំទ្វីបអាស៊ី AFC Asian Cup ឆ្នាំ2023នៅកាតាផងដែរគួរនឹងថាលោកស្រីនុលផាមឡាំសាឬម៉ាដាមផាងតែងតែចំណាយថវិកាបន្តខ្លួនឧបត្ថម្ភទៅកាន់ក្រុមជម្រើសជាតិថៃប្រសិនបើក្រុមរបស់ខ្លួនឈ្នះការប្រកួតផ្សេងផ្សេងដែលជាការប្រកួតផ្លូវការនោះលោកស្រីក៏មាន น้องចង់នាំក្រុមជម្រើសជាតិបានលេង World Cup ឆ្នាំ2026នេះពេលខាងមុខនេះផងដែរដោយសារពីរង្វាន់ដ៏ធំប្រចាំពិភពលោកមួយនេះនឹងមានក្រុមចូលរួមរហូតដល់48ប្រទេសឯណោះខណៈដែលនៅក្នុងទ្វីបអាស៊ីទទួលបាន8 9ឯកន្លះ